អូគេលើកគេសំដែងឲ្យទស្សនិកជនមើលហើយអហោចោចជីអូមានសំដែងមកជួនទៀតទៅជាលោកកុំទៅចិត្តពេកអញវល់មកណាអញមកណាអូយចាំតាហេឡូបានដល់ហើយ season ហើយ